serenity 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 ពេលអង់គ្លេសមួយនេះមានថ្នាក់ពាក្យជានាមហើយវាមានន័យថាសភាពស្ងប់មានសន្តិភាពហើយគ្មានបញ្ហាបើសិនជាយើងមានសភាពមួយនេះនោះមានន័យថាយើងនឹងមិនងាយមានអារម្មណ៍ប្រតិកម្មទៅលើរឿងរ៉ាវដែលមិនល្អឬអវិជ្ជមានដែលកើតឡើងនៅក្នុងជីវិតយើងនោះទេដោយយើងនឹងរក្សានូវភាពស្ងប់ក្នុងចិត្តជានិច្ចទម្រង់គុណនាមនៃពាក្យមួយនេះគឺពាក្យ serene serene